ចាសូមគោរពជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈសង្គម YouTube ទាំងអស់គ្នាជាទីគោរពរាប់អានចាថ្ងៃនេះនាងខ្ញុំមានព័ត៌មានថ្មីមួយយកមកជំរាបជូនចាមានចំណងជើងថាអកញាឌួងឆៃថានឹងមិនលើកលែងទោសចំពោះអ្នកបើកបរម៉ូតូបុករថយន្តរ៉ូរ៉យរបស់លោកដែលបច្ចុប្បន្នគេឈប់ផលិតហើយចារថយន្តស៊េរីទំនើបម៉ាករ៉ូរ៉យរបស់លោកអកញាឌួងឆៃត្រូវបានរងការខូចខាតយ៉ាងដំណំផងដែរក្រោយពេលបុរស២នាក់បើកបរបុកពេញទំហឹងបើតាមការឲ្យដឹងពីអកញាឌួងឆៃនៅលើ Facebook បានបញ្ជាក់ថាបុរស២នាក់ចាបុរស២នាក់នោះមិនព្រមទទួលកំហុសរបស់ខ្លួនហើយបើកបរទាំងជាតិស្រវឹងនៅក្នុងខ្លួនទើបបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍បែបនេះទោះជាយ៉ាងណាក្តីអកញារូបនេះក៏បានបញ្ជាក់ថាខ្ញុំពិតជាមានអារម្មណ៍សោកស្ដាយនិងឈឺចាប់បំផុតពេលដែលគេបុកឡានខ្ញុំហើយមិនដឹងកំហុសខ្លួនឯងខ្ញុំនឹងមិនលើកលែងទោសឲ្យមនុស្សដែលមិនស្គាល់ពីកំហុសរបស់ខ្លួនឯងនិងមនុស្សត្រូវចាប់ផ្ដើមរៀនទទួលលទ្ធផលនៃកំហុសរបស់ខ្លួនឯងជាពិសេសម៉ូតូបើកបរមិនគោរពច្បាប់ចរាចរណ៍និងស្មារតីក្រមជាតិស្រវឹងមាសប្រាក់មិនសំខាន់ឡានខ្ញុំគេឈប់ផលិតចាមានប្រាក់សំខាន់ឡានគាត់គេឈប់ផលិតហើយនឹងខ្ញុំមានបំណងទុកជាគេប្រចាំត្រកូលរហូតចាសូមអរគុណសម្រាប់ការតាមដានស្ដាប់នៅរាល់ព័ត៌មានចាសូមអរគុណហើយកុំភ្លេចសូមជួយចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននៅព័ត៌មាននិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា